សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel P3 ម្ដងទៀតហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺ admin មកធ្វើការលេង game Sakura School ទៀតហើយអញ្ចឹងអានេះគឺប្លែកអ្នកនរគ្នាបាទអញ្ចឹង admin មកធ្វើការបំពេញ mission មួយដែលឲ្យយើងតែងខ្លួនធ្វើជាប៉ូលីសដើម្បីដើរសម្លាប់គេគ្នាយើងតោះឥឡូវយើងមកធ្វើការសម្លាប់អាប៉ែពីរនាក់នេះមួយសិនបាទបាញ់យកតែម្ដងបាទម្នាក់មួយគ្រាប់គឺងាប់តែម្ដងនេះយើងតោះដាក់ទៅហើយបន្តមកចាំយើងបាញ់អ្នកលក់នេះយើងបាទកុំឲ្យអ្នកលក់ហ្នឹងទៅប្តឹងប៉ូលីសបាទតោះ តែចុងក្រោយនៅតែប៉ូលីសដឹងដដែលទេនេះយើងតោះឥឡូវបាញ់ឲ្យលក់ចោលសិននេះយើងបាទមកគ្រាប់គឺទៅតែម្ដងតោះឥឡូវយើងចាប់ផ្ដើមបាទចេញទៅយកឡានរបស់យើងដើម្បីទៅប្លន់កន្លែងប៉ូលីសតែម្ដង OK តោះយកអាឡានធំនេះវិញគ្នាយើងបាទឡានធំនេះគឺតាន់ល្អបាទមបុកវាអត់ងាយខ្ទេចនេះយើងតោះឥឡូវយើងចូលមកយើងជិះបុកប៉ូលីសនេះតែម្ដងបាទងាប់មួយ អាប៉ែនោះចេញមកបាញ់ហើយគ្នាយើងបាទអូប៉ូលីសមកបាត់ហើយឡានប៉ូលីសមកបាត់ហើយចាប់ហើយនេះយើងបាទអូបុកយើងបាត់ទៅហើយបាទតោះឥឡូវយើងធ្វើការរត់យករួចខ្លួនសិននេះយើងតោះបើមិនរត់ទេងាប់បោះប៉ូលីសហើយនេះយើងបាទឡានមកហើយបាទគឺឡានប៉ូលីសគឺតាន់មែនតើនេះយើងបាទបុកអត់មានកពឹតទេបាទឡានប៉ូលីសខ្ញុំឆ្ងល់ដែរបាទមមមែនទេបាទបុកអត់ងាយកពឹតទេបាទឡានហ្នឹង ដល់ឥឡូវយើងធ្វើការបុកមួយស្មៅបាទជីកដេញបុកគេតែម្ដងទៅបាទតោះអូកពឹតបាត់ហើយបាទឡាននេះបាទកពឹតបាត់ហើយឈប់ឈប់ឈប់ឥឡូវយើងទៅយកឡានរយរយជីវិញគ្នាយើងបាទឥឡូវយើងចេញពីនេះគឺយើងទៅទៅយករយរយជីគ្នាយើងណាបាទតោះ OK ចុំកពឹតអស់បាត់ហើយនឹងឡាននេះហ៎នេះតោះឥឡូវយើងចេញពីនេះយើងទៅយករយរយសិននេះយើងណាបាទទៅយករយរយសិនព្រោះវាមមបាទឡាននោះគឺមមមែនតើណាបុកមីកូននេះមួយបាទញ៉ាច់ OK ដល់ហើយចាំតិចដល់ហើយនេះយើងបាទដល់ហើយតន់ចាប់ប្រាំងមួយសិនបាទយករយរយជីវិញនេះយើងបាទរយរយវាមមអញ្ចឹងណា OK តោះចាំមកខ្ញុំបង្ហោះឡានឲ្យមើលនេះយើងបាទទៅរត់ញរោកន្លែងបង្ហោះឃើញហើយបាទឥឡូវខ្ញុំមកដល់កន្លែងនេះយើងឈប់យកឡានរយរយសិន តោះជីឡាននេះគឺមមនេះយើងបាទបុកអាចបុកជាមួយឡានប៉ូលីសបានអញ្ចឹងណាតោះចេញទៅបាទអេបុកចុះឡានមួយសិនប៉ូលីសមកហើយនេះយើងបាទប៉ូលីសមកឲ្យរត់នេះយើងរត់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 នេះបុកប៉ូលីសបណ្ដោយចាំកាលដាក់បណ្ដោយទៅរេះបណ្ដោយអីយ៉ាចាប់ប្រាំងមួយសិននេះយើងបាទសម្លាប់ទាំងអស់បាទតោះឥឡូវជាមួយខ្ញុំរកកន្លែងបង្ហោះឡានឲ្យមើលនេះយើងណាបាទនេះកន្លែងនេះបង្ហោះឡាននេះយើងបាទអែមនេះយើងអូហោះដល់ណាដល់ណីនេះយើងអើយប្រហែល100ត្រឡប់ទេបាទតែអត់អត់អីទេបាទឡាននេះនៅមមនេះយើងបាទហោះប៉ុណ្ណឹងណាបើកបានទេបាទកន្លងដបូលផ្ទះកបូលអាគារឡើងប្រហែលជាន់នេះយើងបាទអែមកប់សេរីបាទឡាននេះអូហោះពេញណាវិញនេះនេះយើងបាទតែវានៅតែអេមនេះយើងណាបាទកប់សេរីតើបើសិនចូលចិត្តវីដេអូ admin កុំភ្លេចចុច like ក៏ដូចជាចុច subscribe ឲ្យ admin អ្នកមួយផងនេះយើងបាទអញ្ចឹង admin level អត់បានចេញជាវីដេអូរឿងទេបាទចាំមើលថ្ងៃចាំតនេចាំ admin ចេញជារឿងអញ្ចឹងណាហើយបើចង់ឲ្យ admin លេងរឿងឲ្យអាច comment វីដេអូនៅខាងក្រោមបានណានេះយើងបាទ OK ជួបគ្នានៅវីដេអូក្រោយទៀត។